និកជនតួលេខឆ្លងថ្មី COVID-19 នៅកម្ពុជាក្នុងរយៈពេល24ម៉ោងចុងក្រោយនេះមានការកើនឡើងចំនួន3ករណីបន្ថែមទៀតបើប្រៀបធៀបនឹងការរកឃើញឆ្លងកាលពីម្សិលមិញយោងតាមក្រសួងសុខាភិបាលការឆ្លងថ្មី COVID-19 នៅថ្ងៃនេះមានចំនួន7ករណីដែលកើតឡើងក្នុងរង្វង់សហគមន៍ទាំងអស់កម្ពុជាបានបាត់តួលេខឆ្លងមួយរយៈប៉ុន្តែបានកើតឡើងវិញតិចតួចខ្លះឡើងវិញក្រោយសប្តាហ៍ដែលកម្ពុជាបញ្ចប់កិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និង41និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធកម្ពុជានៅតែបន្តចាក់វ៉ាក់សាំង COVID-19 ជាដដែលដើម្បីជំរុញភាពស្មមនៅក្នុងសហគមន៍តួលេខអ្នកចាក់វ៉ាក់សាំងដុសមូលដ្ឋានទូទាំងប្រទេសកត្រឹមថ្ងៃទី24វិច្ឆិកាបានកើនដល់ចំនួន 15,225,285 នាក់ដែលស្មើនឹង 95.16%